សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីតើតម្លៃនារីស្ថិតនៅត្រង់ណាតើចំពោះទង្វើរបស់ស្រីម្នាក់នេះគេហៅថានារីដែរឬទេថ្ងៃនេះនារីវ័យក្មេងម្នាក់បានធ្វើឲ្យមានការផ្ទុះការរិះគន់ពេញបណ្ដាញសង្គម Facebook ដោយសារតែការបង្ហោះរូបថតមិនសមរម្យរបស់នាងនៅលើ Facebook ដែលជាបណ្ដាញសង្គមផ្សព្វផ្សាយដល់ទូលំទូលាយនៅលើពិភពលោកយោងតាមការបង្ហោះរបស់នារីមិនបង្ហាញឈ្មោះខាងលើបានបង្ហាញឲ្យយើងឃើញថាម្ចាស់រូបថតអាអភិះនិងមិត្តរបស់នាងទំនងដូចជាបានធ្វើដំណើរកំសាន្តនៅទីកន្លែងណាមួយហើយដល់កន្លែងស្ងាត់នាងក៏បានដោះអាវអស់រលីងពីខ្លួនថតរូបធ្វើប្រងើយដែលរូបថតនេះហើយបានដុតកំហឹងយ៉ាងខ្លាំងដល់អ្នកលេងបណ្ដាញសង្គម Facebook ជាពិសេសគឺសុភមនារីតែម្ដងចំពោះរូបថតបង្ហាញពីអាកប្បកិរិយាពុំសមរម្យទាំងនេះដែរគឺនាងបានបង្ហោះលើសពី10ម៉ោងមុនយោងតាមការស្រាវជ្រាវបានរកឃើញថានារីខាងលើមានគណនី Facebook ឈ្មោះថា Tamina Amoskeli ជាជនជាតិហ្វីលីពីនបច្ចុប្បន្នរស់នៅតំបន់បានសាឡានខេត្ត Davao ដែលស៊ូប្រទេសហ្វីលីពីនដោយឡែកស្រុកកំណើតរបស់នាងគឺនៅខេត្ត Kota Bato ខាងត្បូងសូមបញ្ជាក់ថាឥឡូវនេះនៅមានទំព័រ Facebook មួយចំនួនតូចនៅក្នុងប្រទេសយើងបានយករូបថតទាំងនេះមកបង្ហោះយ៉ាងព្រមព្រៀងហើយក៏បានយល់ច្រឡំថាពួកនាងគឺជានារីខ្មែរផងដែរដែលនាំឲ្យបាត់បង់តម្លៃរបស់នារីខ្មែរយើងដូច្នេះសូមបងប្អូនបញ្ឈប់ការយល់ច្រឡំទៀតទៅ